Hello friends, ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅដើរលេងមកផឹកជាមួយនឹងបងអូនស្រីខ្ញុំ។ថ្ងៃនេះចង់ឆ្លៀតឆ្លើយសំណួររបស់អ្នកទាំងអស់គ្នាដែលសួរថាមុខខ្ញុំឲ្យបងអូនស្រីខ្ញុំប្រើអីបានមុខពួកយើងអលងមក។បើសិនជាចង់ដឹងពីអាចកំបាំងដែលធ្វើឲ្យមុខពីអ្នកខ្ញុំអលង។ហើយថាតើថ្ងៃនេះពួកយើងធ្វើអីខ្លះចាំតែមើលទាំងអស់គ្នា។បើសិនតែពីអ្នកខ្ញុំយូរយូរបានជួបគ្នាម្ដងចឹងថ្ងៃនឹងដើរលេងថ្ងៃពេញមក។ពីណាតោះទៅណា។អូខេតបងមុននឹងទៅដើរលេងយើង get ready sun and we started with our skincare routine my friends អត់មានអាចកំបាំងអីទេ cause I believe in less is more skincare របស់ពីអ្នកខ្ញុំនឹងធម្មតាឯងប៉ុន្តែអីមួយដែលពួកខ្ញុំអត់បាននឹងគឺ glow stem cell ដោយសារតែពួកខ្ញុំគឺអាយុក្បែរ30អស់ហើយអញ្ចឹង glow stem cell នេះគឺអត់បានមកពីអ្នកខ្ញុំគឺអត់ចាំឲ្យចេញជ្រួញតាន់ទេគឺត្រូវតែការពារវាមុនណាអ្នកទាំងអស់គ្នាដឹងហើយថា glow stem cell នេះខ្ញុំប្រើយូរហើយ glow stem cell វាគឺជាវីតាមីនសេរ៉ូមដែលចម្រាញ់ចេញពី stem cell ធម្មជាតិវាជួយកាត់បន្ថយស្នាមជ្រៀវជ្រួញគ្រប់ប្រភេទនៅលើស្បែកមុខរបស់យើងដូចជាកន្ទុយភ្នែកជុំវិញភ្នែកលើថ្ងាសស្មាឡាញហើយនិងកវាធ្វើឲ្យស្បែកមុខរបស់យើងតឹងណែនហើយម៉ត់រលោងនៅក្នុងរយៈពេលត្រឹមតែ28ថ្ងៃឯង Friends stem cell នៅក្នុងសរុមហ្នឹងគឺវាជួយព្យាបាលការពារហើយនឹងធ្វើឲ្យកោសិកាថ្មីដុះឡើងវិញលឿនមួយថ្ងៃយើងលាបពីរគ្រាប់ទៅពេលព្រឹកម្ដងហើយនឹងពេលយប់មុនចូលគេងម្ដង Friends ចុះបើសិនជាចង់ឲ្យស្បែកមុខរលោងស្អាតអត់មានស្នាមជ្រួញដូចអាយុ18 21ឆ្នាំរហូតកុំភ្លេចប្រើ glow stem cell ណាហើយកុំចាំតើតាជ្រួញមិននឹកឃើញចង់ព្យាបាលណាវាអាចហួសពេលការពារផ្សារជាងព្យាបាលណាโอเคបន្តពី skin care ហើយឥឡូវយើងរក breakfast ញ៉ាំសិន and our favorite breakfast is avocado and nuts បងនេះដាក់នៅខ្ចីសិនពេលវិញនៅខ្ចីមកខ្ញុំហ្នឹងខ្ញុំអត់អីទេហ្នឹងបាទ and we're going to drink some tea for breakfast breakfast ថ្ងៃហ្នឹងកំសត់មែនទែនដោយសារតែបើអត់ទាន់ទល់មកជួយទៅញ៉ាំបានតែពងមួនជាមួយនឹង nuts andgreen tea អូខេកន្លែងទីមួយដែលយើងទៅនឹងគឺហាងកាហ្វេមួយដ៏សែនខ្ជូតអូយនៅនោះគឺនំគេមកទៅតំណងខ្លាំងមែនតើ look at that blueberry cake and the strawberry cake អូនសាយខ្ញុំក៏អត់ចេះញ៉ាំកាហ្វេ so she's ordering a matcha ហាងកាហ្វេហ្នឹងខ្ជូតមែនតើ it's korean vibe feeling so cozy and so cute ទៀតណាShe's judging me because ខ្ញុំប្រាប់គាត់ថាខ្ញុំឈប់ញ៉ាំកាហ្វេ but then I can't Okay, កន្លែង happy មួយទៀតដែលយើងទៅនោះគឺ facial massage ថ្ងៃនេះយើងមកម៉ាស្សាមុខ It's her first time doing chemical peel ហើយថ្ងៃនេះខ្ញុំមុនចាញ់ម្ដង and getting my favorite facial massage too Just girlies doing girly things Okay, we already massage មក now we're on the way to eatខ្ញុំនាំគាត់មកញ៉ាំ my favorite food at my favorite restaurant. Today we decided to be very healthy. This is my favorite bowl. សត្វ favorite ប៉ុន្តែសួរថានឹងឈ្មោះអីខ្ញុំភ្លេចបាត់ហើយ I don't remember the name. Feeling so fresh and clean after my facial massage.តែនឹងគឺអាហារសុខភាពវាឆ្ងាញ់ហើយវា healthy មែនតើអ្នកនរគ្នា។ខ្ញុំនឹងញ៉ាំពីរនាក់ព្រោះវាឆ្ងាញ់ខ្លាំងមកញ៉ាំអត់ហើយ។ប៉ុន្តែវាច្រើនខ្លាំងយូរទៅញ៉ាំម្នាក់ឯងអត់អស់ហេតោះតែញ៉ាំពីរអ្នកបានអស់វារៀងច្រើន But it's so yummy you should try it's so good Okay last thing of the day យើងមក shopping ដល់វេលានេះហ่ะកន្លែងដែលសុខចិត្តពេលមក shop ជាងគេគឺ pharmacy ខ្ញុំពីរអ្នក
មក restock our glow stem cell ដែលសាតានៅផ្ទះចិត្តអស់ហើយអត់អាចឲ្យដាច់បានទេ glow stem cell ហ្នឹងហើយអ្នកនរអស់នេះនៅក្នុងវីដេអូខ្ញុំមុនណាអ្នកនរសួរខ្ញុំច្រើនមែនតើថា glow stem cell ហ្នឹងទិញនៅណាអញ្ចឹងអ្នកនរអស់នេះអាចរក glow stem cell បាននៅ UK ណាគឺគេមាន available នៅគ្រប់សាខារបស់ UK ហ្មងអញ្ចឹងគឺងាយស្រួលរកទិញមែនតើអូខេ friend ចុងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងអ្នកនរអស់នេះដឹងពី secret art កំបាំងដែលធ្វើឲ្យមុខពីអ្នកបងប្អូនខ្ញុំអលងថ្ងៃថាអញ្ចឹងបើសិនជាចង់ឲ្យមុខអលងអត់មានស្នាមជ្រៀវជ្រួញ complete pore glow stem cell ណា and this is it for my video today. Thank you guys so much for watching and I'll see you in my next video. Bye.